អ្នកមធោរតនតយសៈខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំទៅដៅចំពោះប្រជុំ៣នៃព្រះរតនត្រ័យសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះថេរៈគ្រប់គ្រប់ព្រះអង្គសូមធ្វើសេចក្តីរាប់អានចំពោះអ្នកដែលមានអាយុគ្រប់ព្រះអង្គដែលសេចក្តីគោរពជ្រះថ្លានិងដែលសេចក្តីរាប់អានដែលយ៉ាងក្រៃលែងតែសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់ដែលជាពុទ្ធមេមគ្គជនអ្នករាប់អាននៅព្រះពុទ្ធសាសនាទាំងអស់គ្នានៅក្នុងឱកាសវេលាគ្រានេះខ្ញុំប្រកាសអាត្មាភាពក៏បានឱកាសក្នុងការសម្ដែងពធតាមពេលវេលាសមគួរដោយពេលវេលាមានតែទីទេ The time is growing late ពេលខោចាយញាតិញោមថ្មចេញពីទេសនាមកខេត្តកដាលមកហ្នឹងលេខថាសំតា3អង្គខំតា20ស្មានតាអត់បានទេណាលើមកដល់បានទេហើយណាហើយញាតិញោមស្ដាប់ពធមកពីរស់ទេញាតិញោមពីរស់នឹងឲ្យទៅនៅចេះពិរោះធម៌អញ្ចឹងវានៅតែមិនពិរោះរឿងស្ដាប់គេនិយាយដើមគេទេណាតែបើអត់ចេះពិរោះធម៌បើកាត់ចេះពិរោះគេនិយាយដើមគ្នាហើយមែនមែនកណាហ្នឹងគឺយើងធ្លាប់ហ្នឹងញាតិញោមភាសាធម៌ហៅថាឧបនិស័យយើងធ្លាប់ព្រោះតធោធ្លាប់ព្រោះតែពាក្យណាដែលប្រព្រឹត្តទៅដើម្បីប្រសិទ្ធពាវិរិយនឹងហើយតែពេលមកពាក្យដែលជាទីនាំមកក្នុងការចងពាវិរិយយើងអត់ចេះព្រោះទេមែនទេនឹងលើគេនិយាយពីអ្នកនេះចេះពីអ្នកនោះចោះអីនឹងខ្ពើមស្ដាប់មែនទេតែបើថានិយាយសំដែងពីធัวសំដែងពីពាក្យប្រព្រឹត្តទៅដើម្បីសេចក្តីសុខដល់អ្នកដតីនិងខ្លួនឯងហ្នឹងគឺសប្បាយចិត្តចាំតែដូចជាទង្វើកម្មដែលមនុស្សសត្វគ្រប់គ្នានាំគ្នាធ្វើអីដូចជានៅក្នុងពេលនេះអញ្ចឹងតែព្រះអង្គលោកចាស់សរីមង្គលោនិងលោកដឹកនាំយេនបរេដឹកនាំពុទ្ធបរិស័ទនឹងធ្វើបុណ្យកសាងនៅរតនវត្ថុនឹងរតនវត្ថុនឹងគឺវត្ថុជាទីគោរពសក្ការៈដ៏យ៉ាងក្រៃលែងរបស់បរិស័ទនឹងមានពុទ្ធរតនៈធម្មរតនៈនិងសង្ឃរតនៈនៅក្នុងពេលនេះលោកបានកសាងនៅពុទ្ធរតនៈនេះប្រសើរក្រៃលែងណាស់ញាតិញោមខ្ញុំបកណាត្មាស្ដាប់ទៅលើលោកដឹកនាំកសាងចិនតែនឹកឃើញរឿងតែថាมันងាយមានឱកាសដែលថាយើងមានឱកាសនឹងបង្កើតទៅជាវត្ថុជាទីគោរពសក្ការៈដល់មនុស្សនិងទេវតាទាំងឡាយបានដោយព្រះពុទ្ធព្រះសម្មាសម្ពុទ្ធថ្មីត្បិតតែព្រះអង្គបរិណិព្វានទៅមែនក៏ប៉ុន្តែយើងនៅមានពុទ្ធបដិមាមែនទេញាតិញោមនៅមានពុទ្ធបដិមាថ្វាយបង្គំពេលណានឹកគុណព្រះសម្មាសម្ពុទ្ធពេលណាបានបន់ពេលហ្នឹងមានសេចក្តីសុខផ្លូវចិត្តពេលហ្នឹងឲ្យតែយើងនឹកឃើញតែថាថ្វាយបង្គំ
នឹកឃើញគុណរបស់ព្រះសម្មាសម្ពុទ្ធតែកុំតែឲ្យថ្វាយបង្គំព្រះអង្គសំកតុយលេខទៅបានណាតែថ្វាយបង្គំព្រះអង្គសំកតុយលេខអត់បានសុខទេផ្លូវចិត្តនឹងព្រោះចង់បានត្រូវកតុយចិត្តនឹងប្រកបទៅដោយលោភៈនឹងចង់បានត្រូវកតុយត្រូវអីនឹងសំបីតែមិនមែនតែរឿងប៉ុណ្ណឹងទេញាតិញោមសំបីតែថ្វាយបង្គំព្រះអង្គសុំឲ្យឈឺបាត់ឈឺជង្គង់នឹងក៏មិនត្រូវដែរលើឯងញាតិញោមយើងឃើញគេគោរពប្រតិបត្តិលោកអ្នកតាអីចឹងទៅយើងថាគេខុសពេលខ្លះហ្នឹងយើងថ្វាយបង្គំព្រះហ្នឹងក៏ខុសដែរមិនមែនតែមិនសិតតែត្រូវទេបើថ្វាយបង្គំព្រះអង្គនឹកដល់គុណព្រះសម្មាសម្ពុទ្ធទាំង10មានអិតិបិសោភគវេអរហង្គមានគុណបាត់ថាអរហង្គអាហ្នឹងបានត្រូវហើយតើលើពេលយើងថ្វាយបង្គំព្រះអង្គសំកតុយលេងត្រូវអីមែនមិនຕົកព្រះសម្មាសម្ពុទ្ធស្មើដោយអ្នកតាណឹងហើយសុំព្រះអង្គឲ្យឈឺចកេះអីហ្នឹងមានបាត់អីញាតិញោមបើសិនជាសុំព្រះអង្គបាត់ឈឺចកងឈឺចកេះបានហ្នឹងលោកមិនបាច់ទៅវះដល់ពេទ្យថៃអីទេលោកក្នុងវត្តហ្នឹងសុំមុនញោមទៀតដល់ស្មានតែសុំតន់លោកហ្នឹងមិនចឹងតែវាសុំមិនបានទេញាតិញោមយើងថ្វាយបង្គំព្រះអង្គដោយសេចក្តីជ្រះថ្លាបន់ក៏រមែងកើតហើយយើងទាំងអស់គ្នាញាតិញោមហ្នឹងណាគឺចូលរួមកសាងពុទ្ធរតនៈនេះហើយអ្នកណាថ្វាយបង្គំបានបន់អ្នកណាថ្វាយបង្គំនឹងជាប់ឧបនិស្ស័យក្នុងពុទ្ធសាសនាដោយសាសនាដៃញាតិញោមទាំងអស់គ្នានឹងណាដែលមានអង្គម្ចាស់សរិយមង្គលយេនបរេតនឹងជាអ្នកដឹកនាំនឹងជាបរិវារជាអ្នកធ្វើបន់កុសលរួមគ្នាចឹងទៅហើយអាត្មាចង់បញ្ជាក់ប៉ុណ្ណេះថាបើយើងកសាងពុទ្ធនឹងមែនតែយើងកសាងតែព្រះពុទ្ធទេតែគឺយើងត្រូវកសាងផ្លូវរបស់ព្រះពុទ្ធផងណាទៅណានឹងនៅសល់5នាទីទៀតទេញោមបាន4នាទីហើយអត់បានថា5នាទីហើយបានសល់5នាទីទៀតអាត្មាចំណាំមិញ9នាទីអញ្ចឹង19នាទីចប់ហើយញាតិញោមបើយើងកសាងព្រះពុទ្ធយើងត្រូវកសាងផ្លូវរបស់ព្រះសម្មាសម្ពុទ្ធផងណាទៅណាផ្លូវរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺព្រះអង្គសម្ដែងឲ្យយើងនឹងឯងប្រព្រឹត្តល្អអានឹងប្រព្រឹត្តល្អមាននៅគុណធម៌ហើយយើងត្រូវប្រព្រឹត្តតាមធម៌ដ៏សមគួរដល់ធម៌របស់ព្រះសម្មាសម្ពុទ្ធហ្នឹងប្រព្រឹត្តទាំងអស់ញាតិញោមប្រព្រឹត្តទាំងពីទានប្រព្រឹត្តទាំងពីសិលតាំងពីសមាធិនិងប្រព្រឹត្តទាំងអំពីណាសច្ចៈខន្តីកតញ្ញូអីចឹងហ្នឹងដូចយើងទ្រាំក្នុងរឿងអ្នកដតីអីអីនឹងធ្វើមកលើយើងមិនល្អអីហ្នឹងយើងឮអ្នកដតីធ្វើអីមិនល្អចំពោះយើងប្រព្រឹត្តមិនល្អចំពោះយើងដែលយើងខំប្រឹងសង្រួមអត់ទ្រាំដោយការបន្តបន្តហ្នឹងអាហ្នឹងយើងកំពុងដើរតាមផ្លូវប្រពុតដែរហ្នឹងគេនិយាយតាមយើងមិននិយាយតវិញហ្នឹងគេមកធ្វើបាបយើងមិនធ្វើបាបគេវិញហ្នឹងអាហ្នឹងយើងកំពុងដើរតាមគោលនយោបាយរបស់ព្រះសម្មាសម្ពុទ្ធតែបើសិនជាយើងលើគេនិយាយមួយម៉ាត់យើងទៅបន្ថែមថាខ្ញុំមិនអញ្ចឹងឯងមកពីអ្នកហ្នឹងចេះអាហ្នឹងមិនមែនគោលនយោបាយប្រពុតទេហ្នឹងគោលនយោបាយប្រពុតហ្នឹងគឺអ្នកណានិយាយអ្នកណាធ្វើអ្នកនោះអ្នកទទួលតែប៉ុណ្្នឹងទេញាតិញោមណាញាតិញោមណាអាហ្នឹងទ្រាំខ្លះចឹងទៅអត់ធន់សង្រួមអីចឹងទៅហ្នឹងហើយយើងអត់ធន់ហ្នឹងមិនមែនអត់ធន់តែពេលស្ដាប់ធម៌ទេណាអានឹងបើអត់ធន់តែពេលស្ដាប់ធម៌ហ្នឹងកើតទេតែត្រូវអត់ធន់គ្រប់កាលគ្រប់វេលា
សង្រួមហ្នឹងក៏មិនមែនសង្រួមតែពេលស្ដាប់ធម៌ដែរត្រូវសង្រួមគ្រប់ពេលគ្រប់វេលាទាំងអស់ហ្នឹងបើសិនជាយើងមិនសង្រួមខាងក្រៅទេហ្នឹងជីវិតយើងនឹងបានសេចក្តីសុខណាកុំឲ្យគេតសើតែពេលស្ដាប់ធម៌អូយាយនឹងស្ដាប់ធម៌ព្រោះអត់តំណងតាហ្នឹងស្ដាប់ធម៌តំណងហើយតែពេលទៅផ្ទះហ្នឹងគប់មាន់បាក់ដៃបាក់ជើងតំណងអីអត់អត់តំណងទេយ៉ាងញ៉ងហើយបើថាឲ្យគេថាល្អហើយហ្នឹងល្អគ្រប់កាលហ្នឹងលើករឿងខ្លីមួយឲ្យញាតិញោមស្ដាប់កុំឲ្យតែថាល្អពេលដែលគេធ្វើល្អតែពេលគេធ្វើមិនល្អខឹងឆេវមកមនុស្សយើងហ្នឹងពេលខ្លះហ្នឹងតិចតែពេលគេមិនតាន់បាត់ទេមែនអត់តិចតែពេលមិនតាន់បាត់ទេលោកទេសនាព្រោះដោយព្រះអង្គគ្រូអតគិរវៈតោនេះអីព្រះអង្គគ្រូសំដែងព្រោះតុនផ្លន់អញ្ចឹងមកស្ដាប់ទៅតិចពេលប៉ះលោកណាមួយដាក់ញ៉ាំមកហ្នឹងលោកកើតឡើងហ្នឹងមែនទេដូចយើងស្ដាប់ធូរអីចឹងហើយឬក៏អ្នកណាមួយធ្វើមិនល្អចំពោះយើងចឹងអាមកលើករឿងមួយបន្តិចទៅរឿងនាងវេតេហីជាស្រីស្លូតអ្នកស្រុកសរសើរទេណាមិនមែនអាត្មាអ្នកសរសើរទេសរសើរថានាងវេតេហីនឹងជាស្ត្រីមានសក្តិអនុគ្រោះណាស់ដល់ទេសកម្មកដល់អ្នកបម្រើក្នុងផ្ទះហ្នឹងតែងតែមានប្រកដីអនុគ្រោះសង្គ្រោះដោយល្អតែពេលនាងកាលៃញាតិញោមកាលៃនឹងមិនមែនកាលៃស្ដាប់ធម៌មិញទេណាកាលៃអ្នកបម្រើគេនេះកាលៃអ្នកក្រមិញហ្នឹងព្រះអង្គគ្រូមនោសាកាលៃអ្នកមានកាលៃអ្នកក្រហ្នឹងនាងហ្នឹងអ្នកបម្រើនៅតណ្ដឹងហើយតែពេលឮគេសរសើរម្ចាស់ស្រីរបស់ខ្លួនអញ្ចឹងចង់សាកវិជាគុណម្ចាស់ស្រីចង់សាកឲ្យញាតិញោមចង់សាកវិជាគុណម្ចាស់ស្រីហ្នឹងចង់ដឹងថាម្ចាស់ស្រីខ្លួនឯងហ្នឹងល្អមែនអត់ចឹងទៅក៏នាងដឹងធ្វើពុតថ្ងៃមួយហ្នឹងដេកធ្លាប់តែក្រោកម៉ោង4ធ្វើការងារផ្ទះទៅស្រាប់តែថ្ងៃហ្នឹងដេកដល់ម៉ោង6អាហ្នឹងនាងវេតេហីហ្នឹងក្រោកឡើងបាត់អ្នកបម្រើក៏សួរថានាងនៅក្នុងបន្ទប់ក៏គោះទ្វារមិនដបងហៅកាលីនាងមានរឿងអីបានមិនតាន់ក្រោកចឹងអ្ហ៎តែខ្ញុំអត់មានរឿងអីទេម្ចាស់ស្រីចាស់មិនបានមិនចេញមកក៏ចេញមកហ្នឹងម្ដងទៅស្អែកឡើងទៀតស្អែកឡើងសម្រានឲ្យយូរជាងដឹងតិចទៀត6កន្លះឲ្យបានក្រោកមកម្ដងទៀតបាត់ទៀតមកហៅរកទៀតហើយហើយរឿងតម្លើងសម្លេងតិចអើកាលីទៅណាហើយដឹងហ៎មកដឹងហើយមិនទាន់ឃើញតែលពេលនាងនោះឆ្លើយថាខ្ញុំនៅក្នុងបន្ទប់ឯងអត់តាន់ចេញផងនឹងលើកទី3មកដើរមកតាំងមកឃើញទ្វារមិនទាន់បើកស្រាច់អឺមីកាលីហ្នឹងអឺមីកាលីចេញអាចេញនាងណាពាក្យបលីអរេញាតិខ្ញុំស្មាមិនថាអីអក្រក់ទេតែគាត់ថាតាមពាក្យបលីអឺមីកាលីហងនឹងនៅធ្វើអីស្មានឹងមិនចេញនឹងខ្ញុំអត់មានធ្វើអីទេចាស់ស្អីគាត់បើកទ្វារខ្វាំងផោះក្បាលឈាមចូលអារណុកទ្វារហ្នឹងនាងនោះក្តោបក្បាលរត់ប្រាប់អ្នកស្រុកថាក្បាលខ្ញុំឈាមហើយក្បាលខ្ញុំឈាមហើយអ្នកស្រុកថាសួរថាឈាមរឿងអីថាឈាមហើយក្បាលខ្ញុំតែឯងឃើញទេថាឈាមរឿងអីឈាមព្រោះស្ត្រីដែលអ្នកទាំងឡាយសរសើរថាល្អណាស់នោះណាអាហ្នឹងគឺញាតិញោមគិតមើលមកតែពីនាងនឹងល្អដោយសារតែអ្នកបម្រើហ្នឹងល្អក្រោកកេងក្រោយម្ចាស់តែក្រោកមុនម្ចាស់តែឡើយពេលអញ្ចឹងក្រោកទៅឃើញរឿងកិច្ចការងារធ្វើហើយអស់ហើយហ្នឹងតែពេលអញ្ចឹងទៅលើសនីតិបដាយអនុមោទនី
លើសមកនេះទេញាតិញោមណាចឹងស្មានទៅបច្ចៈបន្តិចទេថាយើងចង់ដឹងតែខ្លួនឯងក្រាន់បើឬក៏មិនក្រាន់បើស្ដាប់ធម៌នឹងមានគុណភាពអត់ទេយើងបដោយខ្លួនឲ្យគេនិយាយដើមទៅត្រង់បានខ្លាំងណាស់ណោះបើគេនិយាយដើមនៅខឹងនៅចន្លោះតតតងនៅបោកកត្រកស្លាឡើយនឹងធัวនឹងក្រៅផ្សាយវាណាយនេះឯងញោមធัวនឹងនៅតាមវត្តទេចឹងអចឹងញាតិញោមស្មាចង់បញ្ជាក់តែបន្តិចថាដរាបណាចិត្តរបស់យើងប៉ះពាល់អារម្មណ៍ខាងក្រៅដែលមិនជាទីពេញចិត្តនៅតែរង្គោះញាប់ញ័រចិត្តនោះត្រូវតែនៅអប់រំបន្តទៀតអនុមោទនីចប់ប៉ុណ្ណឹងទេកណានទិនកសាធុសាធុសាធុអនុមោទនីណាក្រេ10ចប់ហើយញាតិញោមកុំតោះណារើនៅអាត្មា5នាទីទៀតណាណាអរគុណណាស់ពីរួចទាំងអស់នឹងគឺកូនចាស់បងគ្រូហៅសខុនគ្រូចាត់ការវត្តបាអំពើសំដែង12រឿងពរោះណាស់12រឿងរឿងមួយមួយនឹងពរោះមែនញាតិញោមនឹងកូនចាស់បងគ្រូសំដែងខ្លីទេច្បិចសេចក្តីយោន័យសំខាន់សំខាន់ទេប៉ុន្តែរឿងនឹងពរោះកូនចាស់សានមនោសាអីនិយាយពីអីមែនញាតិញោមអ្ហានិយាយពីរឿងនាងកាលីកាលីនឹងងូនិយាយពីល្អណាស់ស្ដាប់លោកទេសមិញញាតិញោមណាល្អអើយល្អប៉ុន្តែសំដីនឹងគឺអាក្រក់នោះអាក្រក់នាងនោះមិនអាក្រក់អាក្រក់អ្នកនេះទេហើយគេសិតហងបើស្ដាប់រឿងនឹងគឺនាងកាលីនឹងគឺល្អណាស់ញាតិញោមល្អមែនអាត្មាក៏ធ្លាប់បានមើលបានអានអីចឹងដែរនាងកាលីនឹងជាសោតាបណ្ឌបុគ្គលតាំងពីកូនមិនទាន់បួសនោះណាកាលដែលប្រសូតព្រះសោណៈនឹងគឺខមខេមបកយៈនឹងសត្វតាគរិយៈនឹងបានទីជែកគ្នាពីរឿងធម្មចក្រកវតនៈសោតហ្នឹងធ្វើឲ្យនាងកាលីស្ដាប់កំពុងតែប្រសូតហ្នឹងបានសម្រេចសោតាញាតិញោមហ្នឹងនាងកាលីហ្នឹងអីកូនចាស់ស្រិនសុខាក៏សំដែងមធោបាត់ធោពីរោះទាំងកណាកូនចាស់ព្រះអង្គគ្រូ3ព្រះអង្គទៀតនឹងក៏ព្រោះជាពិសេសហ្នឹងជាបុន្ធឿននោះណាព្រោះដាច់គេហើយនោះណាហើយកូនចាស់ហែមហ៊ីទៅណាហើយអរគុណលោកប្អូនចាស់បណ្ឌយ៉ាន់បូរ៉េតនឹងញាតិញោមនោះអង្គុយពីក្រោយផ្ទាល់ណាមានតលនៅវិមុខហ្នឹងនឹងចាស់បន់ហើយហ្នឹងណានឹងចាស់បន់ហើយអធិបតីបន់ហើយនៅជាតិក្រោយទៅប្រអិនណាញោមណាព្រោះអ្នកដឹកនាំគេញាតិញោមណាអ្នកដឹកនាំគេនឹងកើតជាតិណាណានឹងឯងទៅជាប្រអិនហើយហើយញាតិញោមយាយហ្នឹងប្រពន្ធប្រអិនហើយបើប្រអិនមុខអញ្ចឹងមិនដាច់ញោមណាហ្នឹងហ่ะមិនដែរញោមប្រអិនមុខអញ្ចឹងដាក់ពាក្យអស់ហ្នឹងបើមិនកើតទេណែឡងសុភាពណែអង្គគ្រូហៅសខុនណែណាមេតបគណាព្រះអង្គគ្រូគណាទៀននឹងខ្ញុំកដាស្មាភិបអរគុណគុណចាស់ណាស់ហើយញាតិញោមដែលបានស្ដាប់ពធនេះក៏សូមឲ្យបានបន់ច្រើនច្រើនណាស់ញាតិញោមណាស់អនុមោទនា
ហើយកើតជាតិណាណាសូមឲ្យជួបតែសប្បុរសបើមានកូនប្រុសកូនស្រីសូមឲ្យកូនប្រុសកូនស្រីញាតិមិត្តរបស់ញាតិញោមនឹងឲ្យបានល្អល្អគ្រប់គ្រប់ជាតិណាញាតិញោមអនុមោទនាឥឡូវ3នាទីមកទេសនាញាតិញោមស្ដាប់បាក់ស្ដាប់ទេញាតិញោមស្ដាប់ទេនឹកឃើញទៅដល់ពាក្យរបស់ព្រះរតនបាលិធេរៈទានដែលមានសម្ដែងនៅក្នុងបិដកលេខ28ហ្នឹងព្រះរតនបាលនេះឯងលោកបានសម្ដែងពធថាហ្នឹងគឺលោកបានសម្ដែងនៅពធថាមនុស្សទាំងឡាយច្រើនហ្នឹងគឺមិនឲ្យទានទេព្រោះតែមានសេចក្តីវង្វេងអានឹងមិនមាននៅកម្មសកតាបញ្ញាអានឹងមនុស្សទាំងឡាយមិនមែនមានអាយុវែងព្រោះតែទ្រពទេនេះព្រះរតនបាលបានសម្ដែងអញ្ចឹងញាតិញោមណាមនុស្សទាំងឡាយមិនមែនអាយុវែងព្រោះមានទ្រពទេអីលោកសម្ដែងអញ្ចឹងញាតិញោមជឿដែរនឹងអ្នកមានទ្រពច្រើនឈឺអត់អ្នកមានទ្រព្យច្រើនស្លាប់ហ៎អ្នកមានទ្រព្យច្រើនចាស់ហ៎អត់ចាស់ហ្នឹងហើយព្រះរតនបានលោកសម្ដែងថាមនុស្សមិនមែនអាយុវែងព្រោះទ្រព្យទេមិនមែនកំចាត់បង់នៅជរាបានក៏ព្រោះតែទ្រព្យដែរហ្នឹងហើយអ្នកប្រាជ្ញទាំងឡាយមានព្រះសម្មាសម្ពុទ្ធជាដើមព្រះអង្គសម្ដែងថាអាយុនេះមានប្រមាណតិចណាស់អានឹងអាយុរបស់សត្វទាំងឡាយនឹងគឺមានប្រមាណតិចតួចណាស់នឹងដល់នៅទីបំផុតនៃសេចក្តីស្លាប់ជាពុំខានឡើយនឹងព្រះរតនបាលនឹងសំដែងអញ្ចឹងហើយមនុស្សសម័យពុទ្ធនឹងអាយុប្រមាណញាតិញោមអាយុ100អានឹងគឺសម័យព្រះសម្មាសម្ពុទ្ធនឹងអាយុ100ហើយ100រហូតដល់អាយុសម័យយើងឥឡូវនេះអាយុតែ7ឬក៏80ទេតិចអីច្រើនតិចណាមិនមែនច្រើនទេបើច្រើនឡងសភាពឯនេះទេនេះនៅ30កំឡោះចាស់នេះអានឹងនៅច្រើនហើយបើដូចញាតិញោមបាសកបាសិកាលោកយាយលោកតាមានអីច្រើន7 8ហើយណាស់ណាស់ញោមណោហ្នឹងហ่ะយល់ហើយដឹងណាមានអីច្រើន7 8ហើយណឹងបើឡងសភាពអាយុ80ឯនៅ50ឆ្នាំទៀតហ่ะហើយបើដូចយាយតាចិត្តឲ្យប៉ែតឲ្យសង្ឃឹមដល់បានប្រមាណឆ្នាំទៀតបាន50ឆ្នាំទៀតទេអត់ទេនឹងអាយុប៉ែតហើយនឹងបានតែ10ឆ្នាំប្រគុណចែកទៅណាញាតិញោមណោះអញ្ចឹងបានព្រះអង្គសម្ដែងថាអាយុនេះឯងមានប្រមាណតិចតួចហើយកាលណាបើដល់ពេលស្លាប់ហើយត្រូវលះបង់នៅអវ័យគ្រប់យ៉ាងហ្នឹងទៅតែឯងគត់អសកោលោកោសពាំងបហយកមនិយៈដល់ពេលស្លាប់ទៅហើយគឺទៅតែឯងគត់ទៅទៅទេអត់មានយកអីទៅបានទេមែនហើយនិយាយចឹងទៅនឹងដើម្បីអីហ៎មិនដើម្បីឲ្យញាតិញោមប្រកេនលោកឲ្យអស់មកទៅហ៎មែនទេគឺដើម្បីឲ្យទៅជាសង្វេគោសេចក្តីតក់ស្លាប់អំពីអាយុជីវិតនេះដែលជាធម្មជាតិពិតនឹងវាត្រូវតែស្លាប់ជាមិនផុតនោះញោមហើយដល់ចឹងទៅអត់មានអីយកទៅជាមួយបានក្រៃលែងជាងបន់កុសលទេ
ណាមានតែបន់មាននៅកុសលហ្នឹងទេបញ្ញៈទីបាបញ្ញៈសរណាអាហ្នឹងគឺថាបន់ហ្នឹងជាទីពឹងបន់ហ្នឹងជាសរណៈបន់ហ្នឹងគឺជាកោះជាត្រើយសម្រាប់ញាតិញោមហើយក៏សម្រាប់អាត្មាដែរមិនមែនសម្រាប់តែញាតិញោមទេណាញាតិញោមណោះនេះគឺជាធម្មទេសនាហើយកុំឲ្យញាតិញោមឮពាក្យបុគ្គលអសប្បុរសបុគ្គលពេលនឹងពោលថាលោកទេសនានឹងនិយាយឲ្យញាតិញោមតែលះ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 និយាយអើយធ្វើទៀនទៅប្រគេនអាត្មាឲ្យអស់មកមានលោកណាស់ទេអញ្ចឹងនឹងគឺលោកទេឲ្យតែញាតិញោមធ្វើទៀនមិនអញ្ចឹងញាតិញោមណោះញាតិញោមធ្វើទៀននឹងទៅហើយប្រសងនឹងក៏លោកធ្វើទៀនដែរមែនលោកមិនធ្វើទៀនទេណាញាតិញោមជឿទេមើលដោយលោកទេសនាតាមប៉ុស្តិ៍វិទ្យុនឹងញាតិញោមស្មានថាលោកមិនធ្វើទៀនណោះមួយខែមួយខែបង់ប៉ុស្តិ៍វិទ្យុក្រាន់តែកន្លះម៉ោងឬក៏មួយម៉ោងមួយខែហ្នឹងក៏200ដុល្លារឬក៏300ដុល្លារចុះច្រើនប៉ុស្តិ៍ទៅញាតិញោមស្ដាប់ទៅអស់ប្រមាណដុល្លារមិនអញ្ចឹងញាតិញោមណោះនឹងលោកធ្វើទៀនតែតាគុណចាស់អង្គគ្រូហៅសខុនអីនឹងប្រសងច្រើននឹងត្រូវចំណាយលុយធ្វើចង្ហាន់ប្រគេនប្រសងទៀតនឹងមិនធ្វើទៀនទេឬណាញាតិញោមគុណចាស់ដតៃទៀតអីនឹងប្រគេនចង្ហាន់ប្រសងនឹងលោកមិនធ្វើទៀនទេឬអីមិញនេះគុណចាស់អង្គណាដែលលោកសំដែងដល់ផ្លូវរបស់ពុទ្ធនោះសាងផ្លូវគុណចាស់ហែមហ៊ីលោកសំដែងដល់កបីសាងផ្លូវរបស់ពុទ្ធនោះផ្លូវរបស់ពុទ្ធនឹងឯងគឺការធ្វើទៀនគឺព្រះពុទ្ធព្រះអង្គសំដែងការធ្វើទៀនញាតិញោមជឿទេនៅក្នុងបារមីទាំង30ហ្នឹងវាមានទៀនបារមីដែលជាធួនាំឲ្យពុទ្ធត្រាស់ទៅជាពុទ្ធហ្នឹងវាមានទៀនបារមីទៀនឧបបារមីទៀនបរមត្តបារមីហ្នឹងមើលអត់មានពុទ្ធអង្គណាត្រាស់ជាពុទ្ធព្រោះមិនបានធ្វើទៀនឡើយញោមញោមអើយពីរស់ដែរចឹងប៉ុណ្ណឹងនឹងអនុមោទនីរោគសប្បុរសថាមិនដឹងនៅឯណារោគទេអាចារ្យថាមិនស្គាល់ទៅស្បើមាសទៅនឹងរោគអ្នកត្រង់សិលថាទៅមិនដល់ស្ដាប់ធម៌ថារវល់បោកភួយមុំថ្ងៃសិលថារវល់ជាប់ដេកកាត់ថ្ងៃអាទិត្យថារវល់ជាប់ស្ងោហង8រួចថាជាប់ទៅទីក្រុងពេញបាលថាប្រំទៅចំការ8រួចថារវល់ក្រែមជាប់មាត់ខែដាច់ថាមិនដឹងទៅវត្តណាពេលថ្ងៃថារវល់ចាត់ចែងការពេលយប់នោះថាសម្រាកកាយនៅក្មេងថាតោះឯងក្រមុំចាស់ជំនុំថាតោះឯងមេម៉ាយទៅវត្តក្រែមមាត់គេចំណាយថាមាននិស្ស័យនឹងលោកសង្ឃអានឹងមេម៉ាយតរោសានមនុស្សាមានប្តីថាតោះនឹងឪវារីឯតាថាយាយមិនស្រួលអង្គចំណាយមីងថាចោលកូនឲ្យរហង្គរីឯបងថាគ្មានមនុស្សនៅចាំផ្ទះចូលឆ្នាំជុំបិណ្ឌគេទៅវត្តប្រតិបត្តិទៀនសិលថ្វាយបង្គំព្រះឯងឯនេះបានឲ្យដាច់ឆ្នាំចាស់ម្ដងនេះគិតលះឲ្យអស់ដៃដល់ផ្លូវចូលវត្តប្រាំងមិនស៊ីហងដាមីគីធីអាកៃថាទៅវត្តសំពៅមាសគ្មានតម្លៃអាយអ៊ីអនវិញសบายជាងបណ្ដោយជីវិតតាមខ្សែញាក់បណ្ដោយទីជីវិតតាមខ្សែញាក់
តណ្ហាជាអ្នកឆ្លាក់រូបរាងបើបានចូលវត្តឯខាងខាងព្រោះឯងទនុយវាមិនសមនិយាយអ្វីគិតអ្វីចេះតែបានទោះមកប៉ុន្មានមិនបាច់ខំអានច្បាប់ឬស្ដាប់ព្រះសទ្ធំតែមួយម៉ោងសោះយ៉ាប់ទ្រាំអីម្លេះណាខែប្រាំងប្រាំងមិនរួចថ្ងោថាត្រកខូចខុសខាតខោដល់វស្សាឆ្នាំវោថាចិត្តមិនជ្រះថ្លាឆ្នាំរកាថាបញ្ហាមិនរសាយបែបនឹងកំបៀងបានឋានសួគ៌គាត់គួរដាក់ចុះក្នុងអបាយហើយអស់ញាតញោមផងទាំងឡាយខ្វល់ខ្វាយប្រោម៉ូតម្ដងវិញមើលអនុមោទនីគណៈការសំដែងពធទេសនាក៏ចប់ហើយហើយញាតញោមចង់ស្ដាប់ទៀតដែរញោមចាំទៅវត្តកំពើមានម្ដងអ្នកខ្មែរធ្វើបុណ្យទៀតញាតញោមគឺសំដែងពធទេសនាក្រេ10ទាំងតាន់បាននិមន្តទេគឺ10ព្រះអង្គដែរសំដែងពធក្រេ10ហ្នឹងគឺនៅវត្តសំពៅមាសអញ្ជើញញាតញោមទៅផងណាញោមណាឬតាមវិសុអីអញ្ជើញទៅផងណាញាតញោមណានឹងផ្ដាល់កិត្តិយសដល់ឡុងសភាផងណាញាតញោមទាំងអស់គ្នាប្រាប់ឲ្យហើយអត់តាន់បានកាសតាមវិសុទេប៉ុន្តែថ្ងៃបន់ថ្ងៃទី27ខែ5ណាញាតញោមណាត្រូវនឹងថ្ងៃអាទិត្យសំដែងពធទេសនានឹងរំលឹកនំដបផ្សាយពធអស់រយៈពេល15ឆ្នាំផងចង់គ្នាហើយក៏ណាចាំមើលចាំយើងស្រមូលទៀតហើយនឹងចែកសភៅធម៌10000ក្បាលផងអញ្ចឹងញាតិញោមអញ្ជើញទៅបានសភៅម្នាក់មួយក្បាលម្នាក់មួយក្បាលណាញាតិញោមណាបើញាតិញោមណាចង់ចូលបោះពុំសភៅអីចូលបាន1ដុល្លារមួយក្បាលណាញាតិញោមណាអត់តាន់គ្រប់ទេអត់តាន់មានលុយផងនឹងមានខ្លះនៅខ្លះអញ្ចឹងញាតិញោមណាចង់ចូលរួមបោះពុំក៏ចូលបានគឺសភៅមលុបព្រះពុទ្ធសាសនាបណ្ណអនុមោទនីណាប្រគេនពរកណាគុណចាស់ព្រះអង្គគ្រូម្ចាស់បនយ៉ាងបរេទានបានបបួលញាតិញោមបានធ្វើបនធ្វើទានក្នុងឱកាសលាគ្នានេះសូមបានសុខភាពល្អសេចក្តីសុខសេចក្តីចម្រើននិងបានជាបច្ច័យរួចចាក់ទុកមួយលើដៃលោកជ័យលោកតាពុទ្ធបរិស័ទស្រីប្រុសទាំងអស់សូមបាននៅចំណែកកងកាសសេចក្តីសុខនិងសេចក្តីចម្រើនជាបច្ច័យរួចចាក់ទុកកើតជាតិណាណាសូមឲ្យមានបញ្ញាច្រើនគ្រប់គ្នាអនុមោទនីសូមឲ្យពុទ្ធបរិស័ទលោកជ័យលោកតាការរស់នៅបច្ចុប្បន្ននេះបានពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងខ្លាយទៅជាបការៈដតីឡើយអនុមោទនីព្រះធម៌ទេសនាឆាកបបធរទេសនាធម្មសកិច្ឆាក្រេ10មានប្រមាណប៉ុណ្ណេះសំគូទៅតាមពេលវេលាអេវ៉ាំង